bà xong group clip xúa đó bằng bộ tộc này chỉ có bán bà xong phải cùng một căn video này một chi monetary economics bà lên đây dừng chỗ đó mình chỉ bằng bảy GMP Cambodia monetary policy bà cô nhiều bài được bài thôi bằng Campuchia hay dừng chỗ đó cho mình khăn một tiết cứ monetary policy tool upgrade cô nhiều bài được bài thôi bị thống ấy mong muốn hay có chỗ đó upgrade thì reserve requirement system propon ba bằng rong tam bậc bà chẳng propon ba bằng rong tam bậc đây khi bằng hành ní cứ nơi trong năm people bằng buồn bà hai là khi bằng hành ba chục bon mỗi tiết nơi trong website boss thì cái chuyện bà ở đây dương mơ là chạm thì sẵn hay mình cam prai phu liền mấy dương khơi chỉ bật bị sao chỉ là vọt bỏ về đài mà mong phụ thế tha the NBC implemented a new reserve requirement system effective from February 2009 under the reserve requirement system. Trong cái tham NBC ban ăn award nơi propon pra bầm rong cái tập cái thay muối bà đại miền Pacific ăn award chặt bị khai cùng phe cho năm bị pon bầm buồn mà bà trên này không propon nút miền bây giờ mới sầm khăn thì muối base and maintain period 14 day 14 calendar day bà chẳng cái tha việc ai từ lơ hay nâng ca cầm long pen nên ca để xa tục này reserve requirement nó cứ đi dạy là 4 ngày từ miền khi b từ lơ deposit nó không thể kia nó 4 ngày chẳng từ miền cả đó reserve tục bà nên thì mùi TP reporting requirement have been straightened bà chứng anh này cái này cái tha rồi bài cá từ lư bạ bầm rong cả tam cách từ bằng rừng lại mình làm từ tại Rica chỉ tiên thua mà đòi cốt một bầm phật mà thì bấy 80% cái là tha of average require a reserve mà daily minimum threshold was be introduced mà tránh cái tham chùm nuôn bạ bầm rong cả tam cách 100 tháng tích bầm phật 80% từ tại bằng hai từ tại chun từ đó ở thành cái chuyện ok chẳng kết chỉ một chùm và đợi b từ lơ nè đã 4 ngày này ok mà còn tặng này tại dương pin mờ tham the objective of shortening and base maintaining period is to facilitate a rapid adjustment of the reserve requirement which will benefit both bank and the NBC mà cái tha cô bầm non này ca bằng ruồi này mùa than rồi còn dạ pê này ca thay để xa và bầm rong nắng cứ chỉ ca sầm rọp sầm rùa ca cài đầm rơi này ca sầm rọp sầm rùa mũi ở bàn toàn pê rapid và adjustment từ lứa và bầm rong cả tập kịch mà đại viên nâng đo phao phải giao chẳng song kháng cứ chẳng tình kia nâng tình kia chuyện và chẳng cả một pruin về liền này chẳng ai ta deposit đi về 4 ngày vì thời cái reserve requirement okay a new system enhances the NBC monitoring the individual bank liquidity position and enable the NBC to know the minimum demand for central bank reserve in advance và chẳng cái thang propon thay ní banធ្វើឲ្យ NBC អាចត្រួតពិនិត្យទៅលើតំណែងសាច់ប្រាក់ងាយស្រួលរបស់ធនាគារនីមួយៗតំណែងសាច់ប្រាក់ងាយស្រួលមានថាដឹងអំពីបរិមាណលុយនៅក្នុងធនាគារនីមួយៗច្បាស់លាស់បាទហើយនឹងឲ្យ NBC នេះអាចដឹងអំពីតម្រូវការអបបរមាតម្រូវការអបបរមានៃប្រាក់បម្រុងនៅក្នុងធនាគារជាតិមានថាធនាគារជាតិគាត់ដឹងថាគាត់ត្រូវត្រៀមប្រាក់បម្រុងប្រមាណដើម្បីទៅថ្ងៃខាងមុខបាទណាប្រាក់បម្រុងរបស់ធនាគារជាតិនៅថ្ងៃខាងមុខអូខេបាទអញ្ចឹងពង្រឹងប្រព័ន្ធមួយនេះធ្វើឲ្យធនាគារជាតិអាចគ្រប់គ្រងបានល្អអំពីដំណើរការនៃការធ្វើឲ្យប្រសើរឡើងទៅលើ liquidity position of individual bank បាទមានថាធ្វើឲ្យប្រសើរឡើងនៅលើស្ថានភាពសាច់ប្រាក់ងាយស្រួលរបស់ធនាគារនីមួយៗជៀសវាងមានបញ្ហាអតិថិជនម្ដងអត់មានលុយអូខេ The National Bank of Cambodia use the reserve requirement system as a monetary policy tool អានេះគឺគាត់និយាយសារឡើងវិញទេ NBC ធនាគារជាតិបានប្រើប្រព័ន្ធ reserve requirement នេះប្រព័ន្ធប្រាក់បម្រុងតាមកិច្ចនេះគឺជាឧបករណ៍នៃគោលនយោបាយរបស់វិធ
It should be noted that when the credit to private sector and the money grew by 80 and 57% during the period from August 2007 to April 2008 បាទគេថាវាគួរតែត្រូវបានយើងកត់សម្គាល់ផងដែរថានៅពេលដែលឥណទានស្ថាប័នឯកជនមានន័យថាធនាគារឯកជនបានផ្ដល់ឥណទាននោះវាធ្វើឲ្យ money M2 grow ឡើងបាទមានន័យថាធ្វើឲ្យការគ្រប់គ្រងលុយនៅក្នុងសេដ្ឋកិច្ចហ្នឹងរីកចម្រើនធំទៅបាទ M2 ហ្នឹងគឺយើងរាប់ចាប់ពីdemand សុំទោសបាទ time deposit ណាខ្មែរយើងមាន time deposit មានអីផ្សេងៗហ្នឹងបាទរាប់ចូល M2 ហ្នឹងបាទអូខេដែលកើនឡើង80% និង 57% បាទនៅក្នុងចន្លោះឆ្នាំ2007 ខែ 8 បាទនឹង 80% ហើយនៅខែ 4 ឆ្នាំ 2008 ហ្នឹងកើន 57% The National Bank of Cambodia increased the requirement reserve ratio on the foreign currency deposit from 8 to 16% in April 2008 បាទធនាគារជាតិបានតម្លើងអត្រាប្រាក់បម្រុងកាតព្វកិច្ចទៅលើប្រាក់បញ្ញើជាលុយបរទេសបាទពី 8% ទៅ 16% នៅខែមេសាឆ្នាំ 2008 បាទអញ្ចឹងបង្កើនអត្រាប្រាក់បម្រុងកាតព្វកិច្ចលុយបរទេសនេះគោលបំណងកុំឲ្យលុយបរទេសនឹងវាចរាចរខ្លាំងពេកនៅពេលដែលលុយបរទេសចរាចរខ្លាំងនៅក្នុងសេដ្ឋកិច្ចយើងពិបាកក្នុងការទប់ស្កាត់នៅហានិភ័យលុយយើងចោះថោកហ្នឹងពិបាកបងប្អូនអញ្ចឹងហើយបានជាធនាគារជាតិតម្រូវឲ្យធនាគារទាំងអស់ហ្នឹងទប់ប្រាក់បម្រុងហ្នឹងឲ្យបានច្រើនជៀសវាងពេលគេយកលុយដុល្លារមកផ្ញើឲ្យគាត់អាចបញ្ចេញលុយហ្នឹងទៅក្រៅវិញបានច្រើនអញ្ចឹងឲ្យខត់ទុកជា reserve requirement រហូតដល់ទៅ 16% Okay, the reserve requirement was decreased to 12% in January 2009 when money grow M2 and the growth of credit to private sector were 4.8 and 55% in December 2008. 2008 Okay បាទអញ្ចឹងគេថាប្រាក់បម្រុងនេះត្រូវបានបន្ថយវិញបន្ថយទៅជា 12% វិញនៅខែមករាឆ្នាំ 2009 បាទជិត1ឆ្នាំបាទតឡើង 16% ជិត1ឆ្នាំហើយបន្ថយមកសល់ 12% វិញបាទរហូតដល់សប្តាហ៍ថ្ងៃនេះ 12% នេះដល់សប្តាហ៍ថ្ងៃនេះបងប្អូនណាបាទអញ្ចឹងបន្ថយនៅថ្ងៃនៅខែមករាឆ្នាំ 2009 នៅពេលនោះដោយសារតែបរិមាណលុយនោះវាកើនឡើងគួរសមហើយលុយខ្មែរបងប្អូនបាទវា grow M2 នឹង grow ឡើងច្រើនហើយនឹងកម្ចីដែលផ្ដល់ទៅឲ្យស្ថាប័នឯកជនក៏មានការកើនឡើងបាទអញ្ចឹង M2 កើនឡើង 4.8% ហើយនឹងប្រាក់កម្ចីផ្ដល់ទៅស្ថាប័នឯកជនដល់ទៅ 55% អូខេនៅចុងឆ្នាំ 2008 អូខេបងប្អូនតែឥឡូវខ្ញុំនឹងនាំបងប្អូនទៅមើលស្ថានភាពនេះនៅក្នុងពេលបច្ចុប្បន្នអំពីប្រាក់បម្រុងកាតព្វកិច្ចនៅក្នុងធនាគារជាតិរបស់យើងបាទនេះព័ត៌មានអាប់ដេតបងប្អូននេះបងប្អូនចូលមើលប្រាក់បម្រុងកាតព្វកិច្ចបងប្អូននេះនៅក្នុងប្រាក់បម្រុងកាតព្វកិច្ចរបស់ធនាគារជាតិបានបង្ហាញដូចតទៅអូធំពេកប៉ុន្តែចង់ទូចតិចប៉ុន្តែវាតោះយើងសរៀបបានតោះអូខេបងប្អូនប្រាក់បម្រុងកាតព្វកិច្ចជាឧបករណ៍គោលនយោបាយរូបិយវត្ថុមួយណាដែលធនាគារជាតិនៃកម្ពុជាប្រើដើម្បីគ្រប់គ្រងល្បឿនកំណើនឥណទានបាទនេះណាគាត់កំណត់ទៅបើសិនជាគាត់បន្ថយធ្វើឲ្យកំណើនឥណទាននឹងធំមានថាធនាគារអាចនៅសល់លុយបញ្ចេញឥណទានបានតែបើសិនជាគាត់តម្លើងអត្រាប្រាក់បម្រុងកាតព្វកិច្ចនេះខ្ពស់ធ្វើឲ្យកំណើនឥណទាននឹងវាថយចុះវិញដែរអូខេបច្ចុប្បន្នអត្រាប្រាក់បម្រុងកាតព្វកិច្ចសម្រាប់រូបិយប័ណ្ណបរទេសពិសេសប្រាក់ដុល្លារសហរដ្ឋអាមេរិកបាទនៅរូបិយប័ណ្ណជាតិត្រូវបានកំណត់ផ្សេងគ្នាអញ្ចឹងអត់ដូចគ្នាទេប្រាក់បម្រុងកាតព្វកិច្ចនេះបាទអត្រាប្រាក់បម្រុងកាតព្វកិច្ចសម្រាប់រូបិយប័ណ្ណបរទេសនិងរូបិយប័ណ្ណជាតិត្រូវបានកំណត់ក្នុងអត្រា 12.5 អូ
កាលឆ្នាំ2009 12ទៀតឥឡូវ 12.5 បងប្អូនណានឹង8% រៀងគ្នាបាទមានន័យថា12.5% គឺជាប្រាក់បម្រុងកាតព្វកិច្ចដែលបញ្ញើជាលុយដុល្លារឬក៏លុយបរទេសហើយ8% ជាលុយរៀលបាទប្រាក់បញ្ញើជាលុយរៀលត្រូវខត់ទុក8% ជាប្រាក់បម្រុងកាតព្វកិច្ចចំពោះប្រាក់បម្រុងកាតព្វកិច្ចជារូបិយប័ណ្ណបរទេសចំនួន 12% ក្នុងនោះ 4.5% សំទោស 12.5% ក្នុងនោះ 4.5% ត្រូវបានផ្ដល់ការប្រាក់ដោយធនាគារជាតិនៃកម្ពុជាមានន័យថាក្នុង 12% ហ្នឹងដក 4.5% ហ្នឹងឲ្យការប្រាក់លុយដែលទុកជាប្រាក់បម្រុងកាតព្វកិច្ចហ្នឹងបានឲ្យការប្រាក់ក្នុងបរិមាណ 4.5% នៃប្រាក់បម្រុងដែលបានផ្ញើនៅក្នុងធនាគារជាតិបាទអូខេនិង 8% បន្ថែមទៀតមិនត្រូវបានផ្ដល់ការប្រាក់ទេអញ្ចឹងសម្រាប់នៃ 8% ផ្សេងទៀតក្នុងចំណោម 12% 12.5% ហ្នឹងអានឹងអត់ផ្ដល់ជាការប្រាក់ទេអញ្ចឹងបើសិនជាលុយខ្មែរក៏អត់ឲ្យដែរបាទបើយើងបញ្ញើជាលុយខ្មែរធនាគារជាតិយកធនាគារដក 8% យកទៅតម្កល់នៅក្នុងធនាគារជាតិក៏អត់មានការប្រាក់ដែរចំនួននេះបាទចំពោះប្រាក់បម្រុងកាតព្វកិច្ចជារៀលគឺមិនត្រូវបានផ្ដល់ការប្រាក់ដែរនេះគេបញ្ជាក់ឲ្យបាទមិនខ្ញុំខំនិយាយបាទតាមពិតមិនបានអាននៅក្រៅនេះបាទគេបញ្ជាក់ថាអត់ឲ្យដូចគ្នាបាទអញ្ចឹង 8% នៃប្រាក់បម្រុងកាតព្វកិច្ចក្នុងចំណោម 12% ហ្នឹងគឺអត់ឲ្យការប្រាក់តែផុតពីហ្នឹងគឺឲ្យបាទលើសពី 8% ហ្នឹងគឺឲ្យបាទអូខេអញ្ចឹងប្រាក់បម្រុងកាតព្វកិច្ចយើងមានប៉ុណ្ណឹងបងប្អូនបាទអញ្ចឹងវីដេអូនេះក៏សូមបញ្ចប់ប៉ុណ្្នឹងដែរសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានឃើញអំពីការវិវត្តនៃការកំណត់ប្រាក់បម្រុងកាតព្វកិច្ចដើម្បីជា tool មួយក្នុងការបញ្ចេញលុយទៅឲ្យស្ថាប័នខាងក្រៅស្ថាប័ន private ជាពិសេសដើម្បីធ្វើឲ្យបរិមាណលុយនៅក្នុងសេដ្ឋកិច្ចហ្នឹងដំណើរការបាទបានល្អប្រសើរអូខេខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណច្រើនបាទសូមជម្រាបលាបាទ